ងនេះកតទីនេះមិនកតតកោះមកដល់នេះកោះនេះកតកោះខ្លួនឯងណាយប្រកបណាអាយយូមកហិញញុំកាន់បាំងកាន់លេងកាន់ដាក់ពីមកហិញហើយយូមកឆ្នាំគឺមកទៀតតានេះបោះចោលណានេះគឺបោះចោលយេយ៉ាអូនមកចាំមិនដឹកអូន